អ៊ំហ្នឹងឯងអ៊ំអ៊ំកំងមកហូបឯងមកយកនេះវិញអាចដល់ពេលតពេលតពេលយើងអត់តពេលអត់យកអញ្ចឹងមេដេញយើងនៅឯអ៊ំយកទៅអ៊ំអ៊ំយកទៅកុំឲ្យមេដេញខ្ញុំទៅបានទេអូអ៊ំនេះអ៊ំឯងមើលអ្នកជូនអ៊ំនេះពីអ្នកនេះគាត់អ្នកជូនអ៊ំថាទិញឲ្យអ៊ំអ៊ំមិនដែរស្គាល់អ៊ំមើលម្ដងទៀតអ៊ំដាក់ចេះនេះអ៊ំដាក់ចេះចាគាត់ដែរស្គាល់ហ្នឹងគាត់មិនស្គាល់ទេអត់ស្គាល់ពីនេះអ៊ំឯងគាត់នៅឯណាខ្ញុំចង់ដឹងណាចង់ដឹងហ្មងអ៊ំមកចង់ដឹងឯងនិយាយចង់ដឹងគាត់នៅឯណាអ៊ំមើលរូបម្ដងទៀតមើលអូនឯងនឹងឯងនឹងឯងខ្ញុំដែរមើលអ៊ំមើលម្ដងទៀតមើលអ្នកសូមស្វាគមន៍មកកាន់វីដេអូថ្មីទាំងអស់គ្នាបាទថ្ងៃនេះគឺថាដោយសារតែអាយ៉ានេះគឺយើងថតមួយមីណាច្រើនមែនតើអញ្ចឹងក្រែបពូនេះពំនាំញោមហើយនឹងមីណាមកជាមួយនឹងគ្នាថតវីដេអូដោយសារតែឃើញមីណាខ្វះប៊ុនច្រើនពេកញោមថ្ងៃនេះនាំមកធ្វើប៊ុនអូយអូឈឺមែនតើសួរអ្នកទាំងអស់គ្នាអញ្ចឹងថ្ងៃហ្នឹង content របស់យើងមានឈ្មោះថាអ្នកដឹកជញ្ជូនប្រែតើមួយសាយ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 អញ្ចឹងមានន័យថា content យើងថ្ងៃហ្នឹងគឺញោមនឹងនាំមីណាជិះម៉ូតូត្រាក់ធ្វើអ្នកដឹកជញ្ជូនណាដើម្បីធ្វើដូចដឹកម្ហូបច្រឡំឲ្យលោកពូអ្នកមីងដែលគាត់មានជីវភាពខ្វះខាតអញ្ចឹងណាជូនពួកគាត់អញ្ចឹងទៅហើយយើងថាយើងដឹកច្រឡំហ្នឹងហើយក៏ប៉ុន្តែនៅក្នុងហ្នឹងក៏មានអង្ប៉ែជូនពួកគាត់ដូចគ្នាជាមួយនឹងលុយ100,000ទៀតសម្រាប់នេះអញ្ចឹងយើងមើល reaction របស់ពួកគាត់មិនដែរសង្ឃឹមណា content មួយនេះនឹងធ្វើឲ្យពួកគាត់មានថ្ងៃមួយល្អសប្បាយចិត្តជាមួយនឹងពួកយើងជាមួយនឹងក្រែបពូដូចគ្នាអញ្ចឹងចឹងឆ្លៀតឱកាសចិត្តដល់ពិធីបុណ្យចូលឆ្នាំចិនដូចគ្នាអញ្ចឹងក្រែបពូក៏មាន promotion ជាច្រើនចែកជូនទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដូចគ្នាអញ្ចឹង promotion នោះមានដូចជាចាប់ពីថ្ងៃទី1ដល់ថ្ងៃទី31ខែមករាអ្នកទាំងអស់គ្នាអាចចូលរួមបញ្ចប់ការលេង challenge កំងអាហារនៅក្នុង Grab App ដើម្បីទទួលបានអង្គតាជាច្រើនរួមមានឱកាសឈ្នះរង្វាន់ទៅកាន់ Bali ចំនួន2រង្វាន់អ្នកឈ្នះក៏អាចនាំមនុស្សជាទីស្រឡាញ់ទៅជាមួយផងដែរហើយមានឱកាសឈ្នះ iPhone 14 Pro Max ចំនួន1រង្វាន់ Grab Food Voucher ដែលមានទឹកប្រាក់ចំនួន100ដុល្លារចំនួន20រង្វាន់ Aeon Shopping Voucher ដែលមានចំនួនទឹកប្រាក់30ដុល្លារចំនួន50រង្វាន់រដូវការចាប់ឆាយបានមកដល់អ្នកទាំងអស់គ្នាតើអ្នកទាំងអស់គ្នាហេងហើយអ្នកទាំងអស់គ្នាមាន Grab Food មួយទុកបងមហោបទៀតរត់តែហេងណែម្ដងកំងកាន់តែច្រើនអ្នកនរគ្នានឹងមានឱកាសឈ្នះរង្វាន់តលេងបាលីទៀតបើហេងយ៉ាងហ្នឹងហើយនឹងចាំបីទៀតអ្នកនរគ្នាអំទី1ប្រើដាក់ចុះអូនឯងដាក់ចុះជិះសួរអំអំជិះសួរណែអំមហោបអំកំងតាមដល់ហើយអំមានកំងមហោបបាត់អំអត់អត់ណែអំបាត់កំងហ្នឹងតែមិញគេថាអ៊ំអ្នកកំងខាងនោះអ៊ំអត់គេថាអ៊ំហ្នឹងហ្នឹងអ៊ំខោសាននេះនោះអើម៉ែនេះម៉ែនេះអ៊ំអើយម៉ែនេះបាយកំងហ្នឹងអត់ទេមិញអត់ទេដាក់អ៊ំឯងដាក់អ៊ំយកអ៊ំមិនដែរកំងណាអ៊ំយកទៅមើលគេគាត់យកទៅមិញឡើយនេះអ៊ំហ្មងហ្មងមើលបាទនេះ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 ខ្ញុំអញមើលណានេះថតមួយថតនេះមកអ៊ំឡើងអ៊ំហ្មងអ៊ំហ្មងអ៊ំហ្មងអ៊ំមើលមកអ៊ំមកអ៊ំហ្មងអ៊ំបាត់ហើយអ៊ំអាឡៃជូតអ៊ំម្ដងគាត់តែអត់មានអ្នកយកអត់មានអ្នកយកអរគុណអ៊ំអរគុណអ៊ំយកទេគាត់ថាអ៊ំទុំហូបបាយមិញហ្នឹងបាទទៅឲ្យអ្នកសេងហ្នឹងហូបបាយទៅអីហូបអ៊ំតុងតុងចាំហូបថ្ងៃក្រោយតិចទៀតអ៊ំឃ្លានហើយអរគុណអ៊ំបាទសុខសប្បាយអ៊ំសុខសប្បាយអ៊ំអ៊ំអេបាត់អ
អ៊ំអីមែនហ្នឹងមែនដាក់ថតមែនហូបមែនអ៊ំហ្មងមុននឹងតិចអ៊ំហូបបានហ្នឹងពេលដែលខ្ញុំរៀបចេញទៅហ្នឹងខ្ញុំក៏ឲ្យអ៊ំអ៊ំជើញមើលខាងក្រោមហ្នឹងឃើញអាំងប៉ាខ្ញុំខ្លាចគាត់ខៃឡូគាត់ញ៉ាំអីហើយគាត់បោះចោលគាត់ភ្លេចមើលអាំងប៉ាហ្នឹងអញ្ចឹងណាហើយគាត់អត់ទាន់ដឹងលុយមែនណាគាត់មិនតែស្នាមញញឹមគាត់អូគាត់លក្ខណៈគាត់មានក្តីសុខខ្លាំងមែនតើហ្មងអ្នកនរគាត់សើចមើលស្នាមញញឹមគាត់អឺ so cute ហ្មងនិយាយមែនអ្នកនរគ្នាហើយអ្វីដែលកាន់តែសំខាន់ហ្នឹងគឺពេលដែលគាត់ដើរកាត់ទៅហ្នឹងខ្ញុំឃើញគាត់ស្រក់ទឹកភ្នែកទៀតអូ it touching មែនតើហ្មងអ្នកនរគ្នាហើយញោមមួយមីណាហ្នឹងក៏អង្គុយមើលអ៊ំគាត់បើកមើលអាំងប៉ាហ្នឹងអើយអារម្មណ៍មួយអ្នកនរគ្នារំភើបរំភើបមែនតើហ្មងរំភើបគ្មានអ្វីប្រៀបនៅក្នុងហ្នឹងមានលុយជូតអូន 100,000 រៀលនៅក្នុងហ្នឹងទៀតចាំមើលបាទនៅខាងក្រោយនេះអាំងប៉ាអូអ
ុខសប្បាយបានជើចំណេះបាទបាយបាយអាយសុខសប្បាយហើយបាយបាយសុខសប្បាយយាយយាយបាទបាទគាត់ឡើងភ្នាក់មកគាត់ឃើញតែឃើញហូមហ្នឹងគាត់ស្មានតែវីដេអូខលហើយហ្នឹងគាត់ខំនិយាយទេហើយហូមហ្នឹងនៅមកកន្លែងខ្ញុំចាំទៅតិចខ្ញុំអត់ដឹងតិចយាយបាទ anyway it's so good so I love the feeling អូវាក៏សុខរាយអឺឲ្យគាត់ហូមតិចតិចទៀតLet's go to the next time, man. Yes. អ៊ំបាទអ៊ំហ្នឹងឯងគេតែមកមែនអត់ទេសុខគេខ្ញុំយកអ៊ំខ្ញុំអ្នកលក់នំប៉័ងចាអ៊ំអ្នកលក់នំប៉័ងហៅឡូបងឡូអ្នកសួរបងខ្ញុំក្រាប delivery ហ៎ហើយនៅមុខកាឋានឲ្យណាគេមកថាឲ្យអ៊ំអ្នកទទួលអ៊ំអ្នកលក់នៅមុខហាងអ៊ំទៅឲ្យអ៊ំទទួលហ្មងហ៎អ៊ំស្អីលក់នំប៉័ងហ្នឹងមែនហ៎តែគាត់ចេញលុយអត់បងបងលុយឲ្យនៅគាត់បងហើយគាត់បងហើយអូគាត់ជូនអ៊ំហងអ្នកតេញហ្នឹងគាត់ជូនអ៊ំបរោយអូខាងខុនដូចិត្តហ្នឹងគាត់គាត់ថាឲ្យអ៊ំមកនៅមកកាឋានអ៊ំចឹងអ៊ំយកទៅបើអត់យកគេត្រូវបណៃខ្ញុំអ៊ំគេគេឲ្យខ្ញុំសងលុយគេខ្ញុំធ្វើការដែរបើខ្ញុំគឺសុំគួរពីការព្រោះខ្ញុំចាំគេថាឲ្យអ៊ំនេះគេសែនរូបឲ្យមើលទេនេះមើលខ្ញុំអត់ដឹងមកមកដៃស្គាល់ទេនេះអូមកយកទៀតឯចាតទៅយើងអត់ទៅអត់យកអញ្ចឹងមេដេញយើងនៅឯអ៊ំយកទៅអ៊ំយកទៅកុំឲ្យមេដេញខ្ញុំទៅបានទេអូទៅយ៉ាពេញយ៉ាងអូអ៊ំអូអរគុណអ៊ំជើញចាអ៊ំអើយមែនខ្ញុំអត់ស្គាល់ខ្ញុំអត់ហ៊ានយកអ៊ំណោះចាអូនេះអ៊ំឯងមើលអ្នកជូនអ៊ំនេះពីអ្នកនេះគាត់អ្នកជូនអ៊ំថាទិញឲ្យអ៊ំអ៊ំមកដែរស្គាល់ចាអូនបានជួយមកអ៊ំមើលម្ដងទៀតអ៊ំអ៊ំមើលម្ដងទៀតអ៊ំដាក់ចេះនេះអ៊ំដាក់ចេះចាគាត់ដែរស្គាល់ហ្នឹងអ៊ំមកស្គាល់អត់ស្គាល់ពីនេះអូខេអ៊ំចូលលេងអ៊ំចូលលេងជូនអ៊ំអរគុណអាំងប៉ាវនៅខាងក្រោមហ្នឹងដែរអ៊ំនេះអ៊ំអានេះអាំងប៉ាវអានឹងអាំងប៉ាវចាសួស្ដីឆ្នាំថ្មីអូចាចាចាអូខេអ៊ំភ័យមែនអ៊ំមិនហៅរត់ទេណាអ៊ំមិនហៅរត់ទេណាអរគុណបងអរគុណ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 អ៊ំភ័យអ៊ំខ្ញុំភ័យដែរឃើញអ៊ំភ័យដែរខ្ញុំថាមេដែរខ្ញុំចាញ់ហើយមិញហ្នឹងហើយទៅបានទៅតែមកអូយអ៊ំពេញលេងមកក្បាច់អូយអ៊ំចាញ់មកគាត់គាត់រត់ហ្នឹងមិញគាត់ផ្សេងតែយើងទេមិនតែអ៊ំតឹងទេអាដាក់យើដាក់គ្រូគេដាក់មកគេនេះអ៊ំពីណានេះអើយខ្លាចចាំរំជិតណាWe'll be right back.
បាត់ពូអត់ទេមើលមើលថតថតមើលមើលមើលពូតិចមើលអត់ថាពូហើយមើលពូអត់មើលពូហ្នឹងឯងពូហ្នឹងឯងពូបាត់ហ្នឹងឯងពូមើលឲ្យគាត់មើលទៀតមិនមែនគាត់ណាគេអរនេះពូអញ្ជើញយកមកពូអរគុណពូប្រាប់ខ្ញុំថាឲ្យទៅពូអកេតអបពូអត់ទទួលទេខ្ញុំគេដេញចេញធ្វើការស្អីបងអើយអត់ពូជួយទទួលណាពូណាពួកអីគេតែមកប្រាប់ថាឲ្យពូឲ្យពូហ្នឹងហើយពូទទួលហើយចឹងតែពូអានេះមានដុំមានទឹកគេជូនពូហ៎បាទតែតែលោកពូចង់ដឹងណាគេអ្នកខ្ញុំឲ្យលោកពូអត់ចង់មានណែចង់ដឹងណែអើយនេះពូត្រូវបងមកឲ្យគាត់មើលតិចមកនេះគេសែនហូកឲ្យថាបើសិនជាពូទៅអើចុចចុចចុចនេះនេះពូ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 នេះនេះនេះអូណៃអរគុណលោកពូសុខសប្បាយអឺអានេះមានតែនៅក្នុងក្នុងរៀនលោកពូហើយលោកពូពូជួយតែតាក់ពូមកចាំដល់ណាលោកពូកត់ដាច់វិញអូឆ្ងាយដែរឆ្ងាយវិញឆ្លងដោណោះអូមិនណាស់ឆ្ងាយអរគុណណាលោកពូវីដេអូមីនេះខ្ញុំមួយមីនាគឺពោពេញបដោចក្តីស្រឡាញ់តែម្ដងអ្នកអស់នេះសប្បាយចិត្តមែនតើហ្មងហៀងហត់តិចតែអត់អីទេនៅពេលដែលបានឃើញស្នាមញញឹមរបស់លោកពូអ្នកមីងញញឹមអូ my god ខ្ញុំសប្បាយចិត្តខ្លាំងមែនតើហ្មងហើយខ្ញុំនឹងសន្យាមួយអ្នកអស់នេះនឹងធ្វើវីដេអូបែបអញ្ចឹងអញ្ចឹងឲ្យបានកាន់តែច្រើនចែករំលែកក្តីស្រឡាញ់ឲ្យបានកាន់តែច្រើនដូចគ្នាអញ្ចឹងណាហើយឆ្លៀតឱកាសក្នុងពិធីបុណ្យចូលឆ្នាំចិននេះដែរហ្នឹងគឺចង់ជូនពរអ្នកអស់គ្នាសុខសប្បាយរស់ស៊ីមានបានហេងហេងទាំងអស់គ្នាទៅចិត្តទៅជុំទៅណាមកណាគឺដោយសុវត្ថិភាពតែម្ដងសប្បាយចិត្តទាំងអស់គ្នាឆ្នាំថ្មីហេងហេងទាំងអស់គ្នាអូខេណារ៉ូនេះ so finally we are found our target ទី4 target ទី4ឃ្នាហ៎ឃ្នាវាជីគឺគាត់ឆ្លងមកអូនឹងហ្នឹងគេដើរផ្លូវគេមិនឆ្លងផ្លូវមកឲ្យនេះយើងជិះទៅទល់មកគ្នាអូខេអរនេះដោយសារឃើញលោកពូគាត់ដំណងដែរគាត់ទិញទៅធ្វើការមកគាត់រៀងហត់ជាងអីចឹងប្រហែលញ៉ាំទៅចឹងគាត់ស្ទើរកម្លាំងណា So អូខេណារ៉ូនេះអរគុណច្រើនមែនទែនសម្រាប់ការតាមដានទស្សនាតាំងពីដើមរហូតមកដល់ចប់ហើយក៏អរគុណក្រែបដូចគ្នាដែលធ្វើឲ្យមានវីដេអូនឹងកើតឡើងចឹងណាអញ្ចឹង Happy Chinese New Year ទាំងអស់គ្នាជូនពរឲ្យសុខសប្បាយទាំងអស់គ្នារស់ស៊ីមានបានលុយចូលត្រជាក់ចុំនៅក្នុងកំពង់ជ័យ and អីទៀតបងចិត្តប៉ុណ្ណឹងហ្នឹងអញ្ចឹងមានតែប៉ុណ្្នឹងឯងអរគុណអ្នកនរគ្នាមែនតើជួបគ្នាមួយខ្ញុំហើយនឹងមីណានៅវីដេអូក្រោយទៀតបាទ